ឡូអ្នកនរគ្នាពួកខ្ញុំចេញមកលេងក្រៅទៀតហើយខ្ញុំបានគ្នាពីរនាក់ជិះទៅលេងកតូចនិយាយទៅម៉ោង5កន្លះទៅ5កន្លះទៅ6កន្លះហ្នឹងល្មមមកជិះកង់មើលទៅមកឯងទេសភាពប្រៃភ្នំបែបខ្សែតាមផ្លូវត្រជាក់ខ្លួនស្រួលមែនតើហើយនឹងឡើងស្លាល្អចេញពីក្រុងចូលផែងកចេញពីផែងកចូលក្រុងតែមកទៅមកអាទិត្យយើងជិះកង់ចាំដល់សុំយើងហាត់ប្រាណជីវិតមិនអីមែនហើយទៅយើងចំណាយពេលប្រហែលជាខ្ទង់ប្រហែលជា15នាទីជិះកង់យឺតយឺតលេងលេងទៅដល់អង្គរនេះអ្នកនរឥឡូវពួកខ្ញុំមកដល់អង្គរទៅហើយហើយប៉ុណ្ណឹងល្មមមកនៅថតឃើញស្អាតនៅភ្លឺឡើយណាតែបើសិនជាយើងមកយប់ជាងនឹងបន្តិចអឺរៀងតែនេះដោយសារថ្ងៃសៅរ៍អាទិត្យអញ្ចឹងគេមានបើកផ្លូវតាមផ្លូវអញ្ចឹងអត់អីល្មមជិះហើយមានក្រុមអ្នកជិះកង់ច្រើនណាថ្ងៃសៅរ៍អាទិត្យអញ្ចឹងមកមានមនុស្សច្រើនអញ្ចឹងហើយចតជាក់ជាក់អញ្ចឹងមិនអត់ភ្លៀងទៀតមិនស្លាស់ល្អទៀតនិយាយទៅអែមមែនតើអ្នកនរគ្នានិយាយទៅខ្ញុំស្រឡាញ់ទឹកដីអង្គរមែនតើពេលបានមកនៅហ្នឹងនិយាយទៅពេលបានជិះមកដល់អញ្ចឹងអត់ចង់មកផ្ទះវិញទេវាត្រជាក់ស្រួលមែនតើណាជីវិតនៅហ្នឹងល្អជាងនៅពេញ។